តាខ្ញុំហើយនឹងបងប្អូនអស់គ្នាហើយនឹងបងប្អូនប្រពន្ធស្រីលោកទាំងឡាយបងប្អូនអស់គ្នាទាំងប្រទេសក្នុងត្រាំទេក្នុងប្រទេសតែនឹងគ្រប់គ្រងនឹងគ្រប់ជំនួយបានហើយក៏ខ្ញុំអរគុណតែសម្រាប់ការគ្រប់គ្រងពីស្ដេចនេះហើយក៏អរគុណដល់ប្រពន្ធស្រីរបស់ខ្ញុំហើយថ្ងៃនេះគឺមានអីទេគឺគាត់ណាស់ឆ្ងាយអញ្ចឹងមានអីទេមានតែគាត់ម៉ែគាត់អើអញ្ចឹងគឺតែតែបាទអូខេអូវាល្អណាស់បាទមានបងប្អូនណាប៉ាប៉ាខាងនោះបាទអរព្រះមិត្តអពុកម៉ែបងប្អូនអស់គ្នាបាទនេះបាទមកយាយបាទព្រះរស់ព្រះរស់បាទអូល្អប៉ិនមែនអីសាច់បាយមកកុំទឹកផ្លែ